6. យល់ពីអារម្មណ៍មនុស្សរបស់អ្នកនៅពេលមានអារម្មណ៍ស្រស់ថ្លាសប្បាយចិត្តនោះយើងតែងតែធ្វើការងារបានល្អការងារស្មុគស្មាញខ្លាចជាការងារងាយស្រួលបញ្ហាកើតឡើងអាចដោះស្រាយបានឆាប់រហ័សតែផ្ទុយទៅវិញប្រសិនបើមានអារម្មណ៍មួម៉ងក្តៅក្រហាយនោះបញ្ហាតូចតាចក៏អាចក្លាយទៅជារឿងធំការងារអាចធ្វើឬសម្រេចបានក្លាយជាមិនអាចធ្វើនឹងសម្រេចបានម្យ៉ាងទៀតមកពីគិតថាខ្លួនឯងគ្មានសមត្ថភាពស្នាដៃមិនល្អដូចគេមានអ្នករិះគន់ច្រើនហើយសូម្បីតែប្រធានក៏មិនចាប់អារម្មណ៍មកលើខ្លួនផងអារម្មណ៍បែបនេះពិតជាមានចំពោះអ្នកធ្វើការគ្រប់រូបហេតុនេះការយល់ដឹងពីជម្រៅអារម្មណ៍ជាកត្តាចាំបាច់មួយដែលអ្នកដឹកនាំត្រូវការរៀនស្វែងយល់បុគ្គលិកកម្មករកាលណាមានបញ្ហាផ្លូវចិត្តខូចចិត្តមិនពេញចិត្តនិងមានគំនិតប្រឆាំងមេដឹកនាំផងធ្វើការងារមិនមានប្រសិទ្ធភាពទេអ្នកដឹកនាំល្អត្រូវតែចេះរក្សាចិត្តឲ្យត្រជាក់ជានិច្ចមិនត្រូវមានអារម្មណ៍ពុះកញ្ជ្រោលទៅតាមហេតុការណ៍ឬញុះញង់ឡើយត្រូវរក្សាភាពស្ងៀមស្ងាត់ខាងអារម្មណ៍មិនថាអ្នកមានការខឹងសម្បាឬទាស់ក្នុងអារម្មណ៍យ៉ាងណានោះទេមិនត្រូវប្រើពាក្យសម្ដីដែលនាំឲ្យកូនចៅអាម៉ាស់មុខនៅពេលដែលអ្នកធ្វើបានដូច្នេះអ្នកធ្វើឲ្យអ្នករួមការងារសប្បាយចិត្តពោលគឺពួកគេធ្វើការដោយភាពសុខសាន្តខាងផ្លូវចិត្តហើយបន្ទាប់មកពួកគេស្ទុះស្ទាឧស្សាហ៍ខ្មៀតខ្មីធ្វើការឲ្យពួកគេឈរនៅខាងអ្នកជានិច្ចនៅទីបញ្ចប់ពួកគេជំនះរាល់ឧបសគ្គក្នុងការងារឲ្យពុះពៀររហូតដល់ទទួលបានជោគជ័យជីកស្មៅត្រូវជីកទាំងឫសរាល់កំពូលមេដឹកនាំចាប់តាំងពីសម័យលោកម៉ូសេមកបានដឹងថាសត្រូវគួរឲ្យខ្លាចណាមួយត្រូវតែកំទេចចោលទាំងស្រុងតែពេលខ្លះគេដឹងពិធីនេះទាំងលំបាកបើគេទុកឲ្យរង្គោះរង្គើភ្លើងមួយនៅពេលឆេះនៅពេលណាមួយវានឹងបង្កអណ្ដាតភ្លើងពេញបន្ទុកឡើងសុខចិត្តខាតបង់ខ្លះនៅពាក់កណ្ដាលទីជាជាងទុកឲ្យអន្តរាយទាំងស្រុងនៅទីបញ្ចប់មកទុកឲ្យសត្រូវដ៏គ្រោះថ្នាក់មួយនៅមានជីវិតគេនឹងងើបឡើងសារជាថ្មីហើយព្យាយាមសងសឹកវិញយកល្អកំទេចគេមិនត្រឹមតែខាងរាងកាយប៉ុណ្ណោះទេថែមទាំងស្មារតីទៀតនៅក្នុងការតស៊ូដើម្បីអំណាចអ្នកត្រូវបង្កើតការប្រកួតប្រជែងនឹងសត្រូវឡើងមានសត្រូវដែលអ្នកមិនអាចឈ្នះចិត្តរបស់គេហើយសត្រូវប្រភេទនេះចង់ឲ្យតែមានបញ្ហាគេមិនចង់បានអ្វីក្រៅអំពីកំទេចអ្នកក្នុងការតស៊ូជាមួយគេបើអ្នកឈប់ពាក់កណ្ដាលផ្លូវដោយសារតែការសំដោះប្រណីឬចង់ផ្សះផ្សាវារឹតតែធ្វើឲ្យសត្រូវរបស់អ្នកមានការតាំងចិត្តឡើងធ្វើឲ្យអ្នកឈឺចាប់ហើយនៅថ្ងៃណាមួយគេនឹងសងសឹកអ្នកវិញគេអាចធ្វើជាមិត្តមួយរយៈតែពេលណាក៏ដោយតែអ្នកបាក់បំបាក់រូបគេហើយគេគ្មានជំរឿសអ្វីក្រៅពីរងចាំពេលវេលាដាច់ខាតមិនត្រូវមានចិត្តសន្តោសប្រណីកំទេចសត្រូវរបស់អ្នកឲ្យខ្ទេចដូចជាប៉ងកំទេចអ្នកដាច់ខាតកាលណាអ្នកនៅមិនទាន់កំទេចសត្រូវរបស់អ្នកឲ្យរលីសាបសូន្យទេ
អ្នកគ្មានពេលទទួលបានសន្តិភាពនិងសុវត្ថិភាពទេម៉ៅសេតុងបានយល់ដឹងអំពីសារសំខាន់នៃច្បាប់នេះនៅឆ្នាំ1934មេដឹកនាំកុម្មុយនីស្តចិនមួយរូបនេះនឹងទាហានប្រដាប់ដោយបរិខាមិនទំនើបរបស់គាត់ប្រមាណជាង 75,000 នាក់បានភៀសខ្លួនទៅក្នុងតំបន់ភ្នំដាច់ស្រយាលនៅចិនខាងលិចដើម្បីគេចចេញពីយោធាជាកៃជាដែលមានចំនួនច្រើននិងមានសម្ភារៈសឹកទំនើបជាងនៅក្នុងអ្វីដែលគាត់ស្គាល់ថាជាមហាដំណើរជាងបានតាំងចិត្តកំទេចចោលរាល់ពួកកុម្មុយនីសដែលនៅសេសសល់ហើយនៅ 3-4 ឆ្នាំក្រោយមកម៉ៅសេតុងនៅសេសសល់ទាហានតែ 100,000 នាក់រហូតដល់ឆ្នាំ1937នៅពេលដែលចិនរងការឈ្លានពានពីជប៉ុនជាងបានគិតថាពួកកុម្មុយនីសលែងជាការគំរាមទៀតហើយម្ល៉េះហើយគាត់បានឈប់ដេញតាមកំទេចពួកកុម្មុយនីសហើយផ្ដោតតែជាមួយជប៉ុន10ឆ្នាំក្រោយមកពួកកុម្មុយនីសមានកម្លាំងគ្រប់គ្រាន់ហើយក៏លេចមុខឡើងវាយបណ្ដេញកងកម្លាំងរបស់ជាងឲ្យរត់ខ្ចាត់ខ្ចាយនៅទៅនៅតៃវ៉ាន់ជាងបានផ្លិចក្បួនកំចាត់សត្រូវតែម៉ៅសេតុងមិនព្រិចទេម៉ៅបានដេញកំទេចកងទ័ពរបស់ជាងឲ្យរត់ភៀសខ្លួនទៅតៃវ៉ាន់អស់គ្មានសល់គោលដៅសម្រាប់ជោគជ័យទាំងស្រុងមួយជាគោលការណ៍ជាក់ស្ដែងមួយនៃសង្គ្រាមសម័យទំនើបនឹងត្រូវគេយកមកប្រើដូចជាលោក Calvin Clausewitz ដែលជាទស្សនវិទូសង្គ្រាមក្រោយវិភាគយុទ្ធនាការរបស់ Napoleon Clausewitz បានសរសេរថាយើងអះអាងថាការរលាយសាបសូន្យនៃកម្លាំងសត្រូវត្រូវតែជាការគិតគូរធំជាងគេនៅពេលសម្រាប់ជោគជ័យធំណាមួយគេចាំបាច់និយាយអ្វីក្រៅពីដេញកំទេចចាប់យកទីក្រុងរបស់គេកំចាត់ចោលធនធានបំរុងរបស់គេនិងអ្វីដែលអាចនាំឲ្យគេងើបឡើងវិញបើអ្នកដណ្ដើមជោគជ័យបានតែមួយផ្នែកនោះអ្នកមុខជាមិនមានប្រៀបនៅក្នុងការចរចាទេដំណោះស្រាយងាយស្រួលសោះគឺមិនត្រូវទុកឲ្យសត្រូវរបស់អ្នកមានជម្រើសទេគោលដៅនៃអំណាចគឺជាការត្រួតត្រាសត្រូវរបស់អ្នកទាំងស្រុងហើយធ្វើឲ្យគេគោរពតាមបំណងរបស់អ្នកច្បាប់នេះអាចឲ្យគេយកទៅប្រើហួសពីសមរភូមិចាំថាបើអ្នកមិនប្រញាប់ប្រញាល់ដោះស្រាយសត្រូវរបស់អ្នកទេអ្នកគ្មានពេលបានសុខស្ងប់អារម្មណ៍ទេបើមិនចង់កំទេចចោលទេក៏ត្រូវតែចាំថាគេមានផែនការអាក្រក់លើអ្នកដូច្នេះមិនត្រូវឈ្គួតវង្វេងនឹងការធ្វើជាចិត្តល្អឬមិត្តភាពរបស់គេទេប្រាំបីគ្រប់គ្នាសុទ្ធតែមានសារៈសំខាន់បើចង់ស្គាល់នរណាម្នាក់ច្បាស់ដំបូងអ្នកត្រូវដើរទៅរកគេជាមុនសិនហើយនេះជាគោលការណ៍ទូទៅដោយសារតែភាពចាំបាច់ក្នុងការងារនឹងត្រូវបង្កប់បញ្ជាមនុស្សក្រុមបង្កប់អ្នកដឹកនាំទាំងអស់ត្រូវតែប្រកាន់ខ្ជាប់ពាក្យមួយឃ្លាដែលចែងថាបន្ទាបខ្លួនឲ្យដូចអ្នកដទៃនីតិទួលនីតិដ៏ចាំបាច់របស់អ្នកដឹកនាំគឺទួលនីតិដ៏ចាំបាច់របស់អ្នកដឹកនាំគឺត្រូវចុះឲ្យដល់ទីកន្លែងដើម្បីត្រួតពិនិត្យគ្រប់រចនាសម្ព័ន្ធការងារនិងពន្យល់ណែនាំលើកទឹកចិត្តដល់កូនចៅរបស់ខ្លួន
តាមពិតមនុស្សម្នាក់ម្នាក់គេមិនថាធ្វើការងារតូចតាចឬធំដុំប៉ុណ្ណាទេប៉ុន្តែនៅពេលដែលគេបំពេញកិច្ចការងារក្នុងតំណែងរបស់គេចប់ហើយក៏ចាត់ទុកថាជាបុគ្គលសំខាន់ម្នាក់ដែរនៅអឺរ៉ុបមានបទចម្រៀងពេញនិយមមួយបទដែលមានអត្ថន័យរួមរបស់វាមានន័យថាដោយសារដៃគោតូចមួយរបូតចេញទៅនៅទីបំផុតវាក៏នាំឲ្យរលំជាតិមួយទាំងមូលខ្លឹមសារបទចម្រៀងមានជាអាចដៃគោតូចមួយរបូតចេញទៅបាត់ទ្រនាប់ជើងកញ្ចក់សេះរបូតដាច់ចេញតាមដោយសារតែទ្រនាប់ជើងនេះរបូតបាត់ទើបសេះដាលដួលបាត់ចំហមេតបកំពូលចំបាំងធ្លាក់ពីលើក្នុងសេះដោយសារតែការធ្លាក់ពីលើក្នុងសេះទើបនាំឲ្យការប្រយុទ្ធទទួលបរាជ័យចុងក្រោយបាត់បង់ប្រទេសជាតិទាំងមូលនៅក្នុងជីវិតរស់នៅរឿងរ៉ាវផ្សេងផ្សេងប្រហែលជាមិនផុយស្រួយដូចចម្រៀងបរទេសមួយបទនេះទេតែហេតុការណ៍ស្រដៀងគ្នានេះតែងកើតមានឡើងជានិច្ចដោយសារតែកំហុសឆ្គងតូចតាចបង្កឡើងដោយមនុស្សមួយក្រាបតូចទើបធ្វើឲ្យសង្គមប្រទេសជាតិរងការខូចខាតវិនិច្ឆ័យអន្តរជាតិធំធេងរឿងបែបនេះតែងតែកើតមាននៅក្នុងប្រវត្តិសាស្ត្រនិងជីវិតរស់នៅរបស់មនុស្សជាប្រចាំហើយដូច្នេះមនុស្សយើងមិនថាមានតួនាទីឋានៈតូចទាបប៉ុណ្ណាទេក៏ប៉ុន្តែការងាររបស់គេក៏មានសារៈសំខាន់ដែរឧទាហរណ៍ក្នុងការធ្វើសឹកសង្គ្រាមទីហ៊ានម្នាក់ត្រឹមតែស្ពាយកំភ្លើងវែងដើរមកឬអង្គុយយាមកាមនៅមុខច្រកទ្វារហាក់ដូចជាមានពុំមានសារៈសំខាន់អ្វីសោះបើប្រៀបធៀបជាមួយនឹងមេតបកំពូលកំពូលឋានៈរបស់មនុស្សទាំងពីរនេះខុសគ្នាដូចមេឃនិងដីក៏ប៉ុន្តែក្នុងកាលៈទេសៈខ្លះជីវិតរបស់មេតបកំពូលកំពូលទាំងនោះស្ថិតនៅក្នុងដៃកូនទាហានកំពេចកំប៉ុកដែរឧទាហរណ៍បើកូនទាហាននេះបំពេញការងារមិនល្អបណ្ដែតបណ្ដោយឲ្យសត្រូវចូលមកក្នុងបន្ទាយជីវិតរបស់មេតបក៏បាត់បង់ទៅដែរសម្រាប់ការងារគ្រប់ផ្នែកអ្នកបំពេញការងារគ្រប់គ្នាសុទ្ធតែមានចំណាយទទួលខុសត្រូវដែលមិនអាចខ្វះបាននិងមានប្រយោជន៍ដូចគ្នាអ្នកប្រកបការងារគ្រប់គ្នាគួរទទួលបានការលើកទឹកចិត្តការដំឡើងឋានៈដើម្បីឲ្យគេមានកម្លាំងចិត្តធ្វើការងារប្រកបដោយទទួលខុសត្រូវភាពច្នៃប្រឌិតនិងមានសុខភាពការដំឡើងឋានៈដើម្បីឲ្យគេមានកម្លាំងចិត្តធ្វើការងារប្រកបដោយភាពទទួលខុសត្រូវច្នៃប្រឌិតនិងមានប្រសិទ្ធភាពអ្នកដឹកនាំគួរមានទស្សនៈក្នុងការសម្លឹងមើលបញ្ហាដូចនេះទើបខ្លួនឯងទទួលបានការគោរពកោតក្រែងពីអ្នកនៅក្រោមបង្គាប់9ប្រើយុទ្ធវិធីសារភាពចុះចាញ់ដើម្បីការប្រាភិបទុនខ្សោយទៅជាអំណាចនៅពេលដែលអ្នកខ្សោយជាងគេចូលកុំប្រយុទ្ធដើម្បីកិត្តិយសតែត្រូវជារើសការសារភាពចុះចាញ់ជំនួសវិញការសារភាពចុះចាញ់ផ្ដល់ពេលឲ្យអ្នកងើបឡើងវិញដើម្បីសងសឹកគូប្រជែងរបស់អ្នកវិញនៅពេលដែលអ្នកនៅមានអំណាចនៅពេលអំណាចរបស់គេថមថយចុះកុំទុកឲ្យគេផ្ដួលអ្នកតែត្រូវសារភាពជាមុនការសារភាពចុះចាញ់ជាឧបករណ៍អំណាចមួយនៅក្នុងល្បែងអំណាចអ្វីដែលច្រើនតែនាំឲ្យយើងមានបញ្ហា
គឺការប្រតិកម្មជ្រុលពេកចំពោះសកម្មភាពរបស់សត្រូវគូប្រជែងរបស់យើងការប្រតិកម្មជ្រុលមិនចេះទប់អារម្មណ៍តែងងើបបង្កើតបញ្ហាយើងមិនចេះទប់អារម្មណ៍តែងបង្កើតបញ្ហាដែលយើងគូជីវៀងវាក៏នាំផលត្រឡប់មកវិញគ្មានទីបញ្ចប់ហើយអ្វីដែលឲ្យសត្រូវបញ្ចេញប្រតិកម្មហួសហេតុដែរវាជាសភាវគតិឬចរិតពីធម្មជាតិរបស់មនុស្សដែលប្រតិកម្មចំពោះការរំលោភបំពានណាមួយចូលសារល្បងកុំប្រតិកម្មតបតតែបន្ទន់ខ្លួនទៅតាមការពោលគឺរក្សាចិត្តឲ្យត្រជាក់ហើយបន្ទាប់មកអ្នកនឹងឃើញថាសត្រូវរបស់អ្នកបាត់ម្ចាស់ការឬក្លាយទៅជាលប់តាមរយៈការធ្វើចិត្តឲ្យត្រជាក់អ្នកកំពុងគ្រប់គ្រងសភាពការពីព្រោះការសារភាពចុះចាញ់របស់អ្នកជាផ្នែកនៃផែនការធំមួយសម្រាប់ឲ្យគេជឿថាគេបានបំបាក់អ្នកនេះជាសារៈសំខាន់នៃយុទ្ធវិធីសារភាពចុះចាញ់នៅក្នុងចិត្តអ្នកនៅតែរឹងមាំតែនៅខាងក្រៅអ្នកឱលំទោនការធ្វើជាមិនខឹងមិនប្រតិកម្មនាំឲ្យគូប្រជែងរបស់អ្នកសុញគំនិតទៅវិញការធ្វើដូចនេះទំនងជាមិនធ្វើឲ្យគេមានប្រតិកម្មហិង្សាមកលើអ្នកតែទុយទៅវិញអ្នកទុកឲ្យពេលវេលារៀបចំវិធានការតបតដែលនៅទីបំផុតវានឹងនាំដល់ការផ្ដួលរំលំគេនៅក្នុងសមរភូមិបញ្ញាទួលនឹងភាពប្រិយផ្សៃនឹងការបំពានយុទ្ធវិធីចោះចាញ់ជាកម្ពុលអាវុធមួយនៅក្នុងករណីជាច្រើនការចោះចាញ់ប្រសើរជាងការប្រយុទ្ធការប្រឈមដោយកម្លាំងជាមួយគូសត្រូវខ្លាំងជាងឆ្ងាយវាមិនខុសពីការយកពងមាន់ទៅជល់នឹងថ្មឡើយក្នុងករណីបែបនេះការចោះចាញ់វាប្រសើរជាងការរត់ចេញទៅឆ្ងាយការរត់ចេញវាគ្រាន់តែសង្គ្រោះអ្នកមួយរយៈពេលតែប៉ុណ្ណោះតែសត្រូវរបស់អ្នកនៅទីបំផុតក៏ចាប់អ្នកបានតែបើអ្នកសារភាពចោះចាញ់អ្នកមានឱកាសនៅចិត្តត្រូវហើយវាប្រហារគេពីទីចិត្តនៅឆ្នាំ473មុនគ្រិស្តសករាជនៅសម័យចិនបុរាណស្ដេចកោជិននៃរាជវង្សយូបានបរាជ័យក្រោមដៃអ្នកគ្រប់គ្រងនៃរាជវង្សវូក្នុងសមរភូមិហ្វុយយៀវកោជិនចង់រត់ភៀសខ្លួនតែទីប្រឹក្សាម្នាក់បានប្រាប់ឲ្យគាត់សារភាពចុះចូលបម្រើការងារឲ្យអ្នកគ្រប់គ្រងវូដើម្បីគាត់អាចសិក្សាអំពីបុរសនេះហើយធ្វើការសងសឹកកោជិនបានផ្ដល់ទ្រព្យសម្បត្តិទាំងអស់ដល់អ្នកគ្រប់គ្រងហើយស្ម័គ្រចិត្តធ្វើជាអ្នកបម្រើតូចទៀតម្នាក់គាត់បន្តៀបខ្លួនដាក់អ្នកគ្រប់គ្រងអស់រយៈពេល3ឆ្នាំជាហេតុធ្វើឲ្យអ្នកគ្រប់គ្រងពេញចិត្តចំពោះភាពស្មោះត្រង់របស់គាត់ហើយអនុញ្ញាតឲ្យគាត់វិលត្រឡប់ទៅផ្ទះនៅក្នុងចិត្តគូជាងបានចំណាយពេល3ឆ្នាំប្រមូលព័ត៌មាននិងរៀបចំផែនការសងសឹកនៅពេលភាពរាំងស្ងួតដ៏អាក្រក់បំផុតវិប្រហាវូហើយព្រះជាណាចក្រចុះខ្សោយដោយសារភាពវឹកវរនៃផ្ទៃក្នុងកូជាងបានរើទ័ពហើយវាយឈ្នះយកដល់ងាយនេះជាអំណាចនៅពីក្រោយការសារភាពចុះចាញ់វាផ្ដល់ពេលវេលានិងលទ្ធភាពបត់បែនដល់អ្នកសម្រាប់ការរៀបចំវាយបោកដល់អន្តរាយ
បើកូជាងរត់គាត់មុខជាបាត់បង់ឱកាសនេះអំណាចតែងប្រែប្រួលដូចជាទឹកជោទឹកនៀចតែគេច្រើនសង្កេតឃើញថាអ្នកនៅក្នុងអំណាចភាគច្រើននៅទីបំផុតធ្លាក់ចុះងើបមុខមិនរួចបើអ្នកយល់ថាខ្លួនឯងធ្លាក់ចុះខ្សោយជាបណ្ដោះអាសន្នការសារភាពចុះចាញ់ជាយុទ្ធវិធីល្អបំផុតសម្រាប់ធ្វើឲ្យខ្លួនឯងងើបឡើងវិញដប់សោតិធិនិយមឥតព្រំដែនមេដឹកនាំម្នាក់គឺឈ្មួញមានសង្ឃឹមម្នាក់ទុតិធិនិយមជាមូលដ្ឋានគ្រឹះនៃកំហុសឆ្គងគ្រប់បែបយ៉ាងណាប៉ូឡេអុងតាមធម្មតាអ្នកចាត់ការមិនសូវមានសុតិធិនិយមទេអំពីអនាគតរបស់ក្រុមហ៊ុនអង្គការឬក្រុមរបស់ខ្លួនទុតិធិនិយមជាការរៀបរៀងមួយដល់ការប្រជុំក្រុមការប្រកាន់យកជំហរសម្រាប់ជោគជ័យនិងឧបសគ្គដល់អ្នកបូជាលះបង់សម្រាប់យុទ្ធសាស្ត្រដែលកំពុងដំណើរការរបស់អង្គការឬក្រុមហ៊ុនទៀតផងវាជាការហួសហេតុមួយដែលគិតតែមើលឃើញឬទទួលស្គាល់ការធ្លាក់ចុះគ្រប់ពេលគ្រប់បញ្ហាដោយគ្មានសម្លឹងទៅរកឬព្យាយាមងើបឡើងដើម្បីទទួលបានជោគជ័យជួនកាលសុតិធិនិយមជាការលើកទឹកចិត្តតែមួយគត់ដែលត្រូវប្រកាន់យកដូច្នេះហេតុអ្វីអ្នកដឹកនាំចាត់ការពុំប្រកាន់យកវាវាជាអ្វីដែលក្រុមចង់បានហើយត្រូវការយ៉ាងច្រើនបំផុតពីមេដឹកនាំរបស់ខ្លួននៅពេលដែលអ្នកដឹកនាំម្នាក់មិនដឹងថាខ្លួនកំពុងតែធ្វើអ្វីហើយមានគំនិតទុតិធិនិយមគ្រប់តែពេលមេដឹកនាំពិតជាដឹងយ៉ាងច្បាស់ថាអ្វីជាសុតិធិនិយមហើយវាមានប្រយោជន៍យ៉ាងណាសុតិធិនិយមជាការប្រើប្រាស់ការផ្ដោតអារម្មណ៍លើឱកាសនិងលទ្ធភាពជាជាងការចេះត្អូញត្អែនិងស្ដាយក្រោយអ្នកសុតិធិនិយមពិតមិនខ្លាចនឹងធ្វើការគ្រប់គ្រងត្រួតត្រាហើយយល់បញ្ហានៅក្នុងអង្គការឬក្រុមហ៊ុនតែនៅពេលដឹងបញ្ហាជាក់លាក់ហើយគេងាកទៅរកឱកាសនិងលទ្ធភាពមេដឹកនាំប្រកបដោយសុតិធិនិយមត្រូវចេះទទួលស្គាល់បរាជ័យឬការធ្លាក់ចុះនៅគ្រប់ស្ថានភាពហើយបន្ទាប់មកផ្ដោតទៅលើគំនិតងើបឡើងជោគជ័យនឹងសុតិធិនិយមវិញសុតិធិនិយមនៅពេលក្រុមជួបបញ្ហាធ្ងន់ធ្ងរវាទាមទារសេចក្តីក្លាហាននិងធម្មពលពេលខ្លះសមាជិកក្រុមភាគច្រើនគ្មានចិត្តធ្វើវាទេដូច្នេះវាទាមទារទឹកចិត្តនៃភាពជាអ្នកដឹកនាំបើអ្នកសម្រាប់ជោគជ័យបានសមាជិកក្រុមរបស់អ្នកនឹងស្រឡាញ់ចូលចិត្តអ្នកជាទីបំផុតដប1ឈប់រិះគន់ថ្នាក់លើរឿងអាក្រក់មួយសម្រាប់ចិត្តមនុស្សគឺការរិះគន់អ្នកប្រហែលជាខំរិះគន់ដើម្បីស្ដារបង្កើនសមត្ថភាពរបស់ក្រុមតែវាពុំបានល្អទេតាមពិតអ្វីដែលអ្នកធ្វើនៅទីបំផុតធ្វើឲ្យខូចជំនឿចិត្តរបស់ក្រុមហ៊ុនវានឹងបញ្ជូនសារ3ដែលធ្វើឲ្យខូចទឹកចិត្តនិងចិត្តសាទរគឺ1អង្គការនេះមិនអាចឲ្យគេទុកចិត្តបានទេ2អ្នកចាត់ចែងការរបស់យើងប្រឆាំងនឹងយើង3មេដឹកនាំក្រុមរបស់អ្នកខ្សោយ
និងគ្មានអំណាចនៅក្នុងក្រុមឬអង្គការនេះប្រការនេះនាំដល់បញ្ហាទំនុកចិត្តយ៉ាងជ្រាលជ្រៅនិងការមិនគោរពក្រុមហ៊ុនឬអង្គការរបស់ខ្លួនការរិះគន់ថ្នាក់លើពុំអាចធ្វើឡើងបែបជាក់លាក់ឬជាជំហរទេដូចជាថាខ្ញុំមិនដឹងថាហេតុអ្វីបានជាយើងធ្វើដូចនេះគ្មាននរណាពិភាក្សាអំពីគោលនយោបាយរបស់ក្រុមហ៊ុនជាមួយខ្ញុំប្រហែលជាគេដឹងថាខ្ញុំមិនយល់ស្របជាដើមកំហុសនេះកាន់តែធ្ងន់ធ្ងរថែមទៀតតាមរយៈការប្រាពាក្យគេដូចជាថាគេចង់ឲ្យយើងចាប់ផ្ដើមខ្ញុំមិនដឹងថាហេតុអ្វីបានជាគេធ្វើវាគេមិនយល់អ្វីដែលអ្នកកំពុងធ្វើគេពាក្យគេស្ទើរខ្លាយទៅជាពាក្យមើងងាយហើយវាបង្ហាញថាអ្នកនៅឯកោនឹងជាជនរងគ្រោះដែលត្រូវគេយល់ច្រឡំមេដឹកនាំពិតម្នាក់មានសេចក្តីក្លាហានដើម្បីតំណាងឲ្យថ្នាក់លើមិនមែនរិះគន់មេកោយទេមេដឹកនាំពិតម្នាក់មិនត្រូវប្រាពាក្យគេសម្រាប់សម្គាល់អ្នកដឹកនាំថ្នាក់លើរបស់ខ្លួនទេមេដឹកនាំពិតនិយាយថាយើង